ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emma Thithi នៅពេលនេះសូមលើកយកនៅព័ត៌មានទាក់ទងទៅនឹងតារាសិល្បៈចាគូស្វាមីចាមួយគូគឺអ្នកនាងសុះវិសេសនិងលោក Tommy ផ្លាច់ភ្នែកជាមួយនឹងការរៀបចំថតនៅក្រុងសំលៀកបំពាក់បែបបុរាណរបស់លោក Tommy និងអ្នកនាងសុះវិសាកាលពីម្សិលមិញនេះផងដែរនៅលើ Facebook Page ផ្លូវការរបស់លោក Tommy គឺបានបង្ហោះនៅវីដេអូមួយដែលកំពុងតែរៀបចំថតចានៅរូបភាពចាដែលតាក់ទងទៅនឹងចាការស្លៀកពាក់នៅចាក្រុងនៅឈុតបុរាណចាដើម្បីចាថតមុនពេលដែរសម្រាប់កូនរបស់អ្នកទាំងពីរជាធម្មតាយើងតែងតែសង្កេតឃើញថាតារាឬក៏ប្រិយមិត្តជើងមួយចំនួនដែលគាត់មានចាសម្រាប់អ្នកដែលមានផ្ទៃពោះចាំមុននឹងសម្រាលគឺតែងតែត្រៀមរៀបចំថតជាមួយនឹងរូបភាពស្អាតស្អាតជាច្រើនប៉ុន្តែផ្លៃភ្នែកជាមួយនឹងគូស្នាមីគូអានេះវិញគឺគាត់ស្លៀកនៅសម្លៀកបំពាក់បែបបុរាណតែម្ដងចាចឹងចង់ដឹងថាតើវីដេអូឡាយរបស់លោក Tommy នោះចាមានទិដ្ឋភាពអ្វីខ្លះចាបន្តិចទេអ្នកខ្ញុំនឹងផ្ដល់ជូនទៅដល់អស់លោកអ្នកចាប៉ុន្តែនៅពេលនេះក៏សូមចាអរគុណទៅដល់ប្រិយមិត្តដែលតាមដានជាមួយនឹងវីដេអូរបស់នាងខ្ញុំចាហើយសូមកុំភ្លេចចុច Like និង Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតចាសូមចេញទស្សនាជាមួយនឹងវីដេអូរបស់ជាងដូចតទៅចា